ការពីល្ងាចថ្ងៃសុក្រទី27ខែកក្កដាឆ្នាំ2012នៅឯស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាបានរៀបចំពិធីប្រគល់លិខិតបញ្ជាក់ទទួលស្គាល់បេក្ខជនជាប់អាហារូបករណ៍រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនក្រោមអធិបតីភាពលោកប៉ាងកងសុឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជានិងលោកជំទាវខឿងសក្កណារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានៃប្រទេសកម្ពុជាព្រមទាំងបានទទួលការចូលរួមពីសំណាក់និស្សិតដែលត្រៀមខ្លួនទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសចិនផងដែរឆ្លើយនៅក្នុងឱកាសនោះលោកប៉ាងកងសឿបានថ្លែងនូវក្តីសោមនស្សរីករាយនិងបានលើកទឹកចិត្តដល់និស្សិតកម្ពុជាទាំងអស់ឲ្យខិតខំព្យាយាមរៀនសូត្រដើម្បីកសាងនិងអភិវឌ្ឍមាតុភូមិជាតិឲ្យកាន់តែរីកចម្រើនលោកជំទាវភឿងសក្កណាបានថ្លែងថាចិននិងកម្ពុជាមានទំនាក់ទំនងល្អនឹងគ្នាតាំងពីយូរលង់ណាស់មកហើយតាមរយៈកំណត់ត្រាប្រវត្តិសាស្ត្រហើយលោកជំទាវក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលចិនដែលបានផ្តល់អាហារូបករណ៍ជាច្រើនដល់សិស្សនិងនិស្សិតខ្មែរដើម្បីចូលរួមចំណែកក្នុងការបណ្តុះបណ្តាលធនធានមនុស្សនៅកម្ពុជាលោកស្រីបានផ្ដាំផ្ញើដល់និស្សិតអាហារូបករណ៍ទាំងអស់ថានេះមិនមែនត្រឹមតែជាឱកាសនោះទេតែវាជាការប្រកួតប្រជែងដ៏ខ្លាំងក្លាទម្រាំបានទទួលអាហារូបករណ៍នេះហើយនេះហើយបងប្អូនទាំងអស់ក៏បីខិតខំប្រឹងតែរៀនសូត្រព្រោះថាឱកាសនៅក្នុងជីវិតរបស់យើងមិនមានច្រើននោះទេក្រៃសង្ឃឹមដែលខ្ញុំគិតថាបន្ទាប់ពីខ្ញុំបញ្ចប់ការសិក្សាវិចិនគឺថាទទួលបានចំណេះវិជ្ជាផ្នែកព័ត៌មានវិទ្យាទូលំទូលាយពីប្រទេសចិនបច្ចេកវិទ្យាថ្មីថ្មីពីប្រទេសចិនហ្នឹងហើយត្រឡប់មកវិញនឹងចូលរួមធ្វើការតាមស្ថាប័នរដ្ឋដែលត្រូវការជំនាញជាអ្នកព័ត៌មានវិទ្យាហ្នឹងដើម្បីដូចជាខាងសរសេរកូដឬក៏សរសេរកម្មវិធីឲ្យស្ថាប័នរដ្ឋផ្សេងផ្សេងហ្នឹងដើម្បីគ្រប់គ្រងឯកសារនៅក្នុងប្រទេសយើងហើយដើម្បីជួយពង្រឹងឲ្យផ្នែកបច្ចេកវិទ្យាយើងកាន់តែខ្លាំងឡើង